សូមជម្រាបសួរបងប្អូនប្រិយមិត្តទាំងអស់គ្នាវិលមកជួបខ្ញុំបាទជាបន្តជាមួយឆាណែលសុខហេនរីដឺហើយនៅក្នុងវេលាថ្មីនេះឆាណែលសុខហេនរីដឺនឹងធ្វើការដកស្រង់នៅអត្ថបទព័ត៌មានកីឡាជាតិមួយបាទនិយាយតាក់ទងទៅនឹងវិស័យកីឡាបាល់ទាត់នៃក្លឹបបាល់ទាត់ Naga World នៅក្នុងលីកកំពូលកម្ពុជាចង់ដឹងថាព័ត៌មានលម្អិតយ៉ាងណាសូមអញ្ជើញទៅតាមដានជាមួយខ្ញុំបាទទាំងស្រុងដូចតទៅ ក្លឹបនាហ្កាវើលនាំចូលកីឡាករធ្លាប់លេងលីកអេស្ប៉ាញនិងអតីតជម្រើសជាតិអុយ 19ជប៉ុនការពីម្សិលមិញក្លឹបបាល់ទាត់នាហ្កាវើលបានប្រកាសនាំយកកីឡាករបរទេសចំនួន 2រូបមកចូលរួមជាមួយក្រុមដោយខាងនោះមានកីឡាករអេស្ប៉ាញ Manuel Herrera Lopez និងខ្សែបម្រើសញ្ជាតិជប៉ុនFumiya Kogureសម្រាប់ត្រៀមរដូវកាលថ្មី 2021 នៃលីកកំពូលបាល់ទាត់កម្ពុជាដែលត្រៀមចាប់ផ្ដើមក្នុងអំឡុងខែមីនា 2021ខាងមុខនេះ ខ្សែការពារ Manuel Herrera Lopez ធ្លាប់មានបទពិសោធន៍ច្រើនលេងនៅប្រទេសស្ប៉ាញដូចជាក្លឹប Real Betis B នាឆ្នាំ 2011 ដល់ 2013 និងក្លឹប Caudal ជាដើមសម្រាប់តំបន់អាស៊ីកីឡាករវ័យ 29 ឆ្នាំនោះធ្លាប់លេងនៅក្លឹប Serenegro នៅលីកកំពូលហ្វីលីពីនដែលបច្ចុប្បន្នផ្លាស់ប្តូរឈ្មោះមកជាក្លឹប United City SC វិញចំណែកខ្សែបម្រើជប៉ុន Fumiya Kogure មានបទពិសោធន៍លេងក្លឹបធំៗនៅប្រទេសជប៉ុន ហើយឆ្នាំ 2019 រុកេបានផ្លាស់មកទឹកដីកម្ពុជាដែលលេងឲ្យក្លឹបសូទីឡូអង្គបានចំនួន 36 ប្រកួតរកបានដប់គ្រាប់កីឡាករកើតនៅទីក្រុងតូក្យូរុកនេះធ្លាប់ជាប់ជម្រើសជាតិអាយុក្រោម 19 ឆ្នាំជប៉ុនលេងក្នុងពានរង្វាន់ 28 ASC Under 19 Championship ផងដែរកីឡាករទាំងពីរនេះជាកីឡាករបរទេសដែលគ្រូបង្វឹកមាសចនាបានប្រកាសនាំចូល ជាផ្លូវការក្នុងរដូវកាលនេះស្របពេលកីឡាករក្នុងស្រុកបាននាំចូលច្រើនរូបរួចមកហើយដូចជាអ្នកសធិរតលោកតូឡានិងសម្បុនពីដាល់មកពីប្រកាសនៃស្វ័យរៀងនិងមកពីក្លឹបអង្គរថៃហ្គើមានពីរូគឺពេជ្រសវណ្ណខាមរិននិងតាំងសុផៈប្រិយមិត្តទាំងអស់គ្នាជាពិសេសអ្នកគ្រប់គ្រងក្លឹបបាណាហ្កាវើលតែម្ដងនេះគឺជាការប្រកាសនាំយកនៅកីឡាករបាទបរទេសចំនួន 2រូប ដែលក្នុងនោះគឺកីឡាករម៉ានូអែលហេរ៉ាឡូប៉េសទុននទីគាត់ជាខ្សែការពារចំណែកកីឡាករសញ្ជាតិជប៉ុនមកគឺហ្វូមីយ៉ាកូគូរ៉េគឺគាត់លេងជាខ្សែបម្រើអញ្ចឹងរដូវកាលនេះបាទលីកកំពូលកម្ពុជាបាទគឺកាន់តែបាទជាថាពិតជាកក្រើកហើយនឹងជក់ចិត្តដារម្មណ៍សម្រាប់អ្នកគ្រប់គ្រងបាទវិស័យកីឡាបាល់ទាត់កម្ពុជាខ្ញុំបាទក៏សូមបញ្ចប់នៅអត្ថបទព័ត៌មានកីឡាបាល់ទាត់ជាតិមុននេះត្រឹមតែប៉ុណ្ណេះជាចុងក្រោយ
ពី Channel SokhengReader សូមអរគុណសម្រាប់ការទស្សនាសូមជម្រាបលា